ជំរាបសួរបងប្អូនជនរួមជាតិជាទីគោរពថ្ងៃនេះគឺជាថ្ងៃច័ន្ទ700ខែបដិធម្មសាឆ្នាំមមែសัพស័កពុទ្ធសករាជ2559ត្រូវនឹងថ្ងៃទី7ខែកក្ដដាគ្រិស្តសករាជ2015នៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដោយតទៅ ក្រមប្រឹក្សាខ្លមឺកម្ពុជាអះអាងថារដ្ឋាភិបាលកម្ពុជាសារភាពប្រាផែនទីคล้ายៗបើយោងតាមគេហទំព័រសំលេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយឲ្យដឹងតាមរយៈក្រមប្រឹក្សាខ្លមឺកម្ពុជាអះអាងថារដ្ឋាភិបាលកម្ពុជាកំពុងប្រារប្រាស់ផែនទីคล้ายៗសម្រាប់បោះបង្គោលព្រំដែនជាមួយនឹងប្រទេសចិតខាស្របពេលលោកនាយរដ្ឋមន្ត្រីហ៊ុនសែន បានផ្ញើលិខិតទៅអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូនស្នើសុំខ្ចីផែនទីដើមដែលមានតំការនៅអង្គការសហប្រជាជាតិសិកដេញថ្លែងការជ im ផ្សាយនៅថ្ងៃទី7ខែកក្កដាឆ្នាំ2015ឲ្យដឹងថាក្រមព្រឹក្សាខ្លុំមើកម្ពុជាចាត់តុកការស្នើសុំផែនទីពីអង្គការសហប្រជាជាតិជាការសារភាពនឹងទៅទួស្គាល់របស់រដ្ឋាភិបាលកម្ពុជាថាខ្លួនបានປັບປາផែនទីคล้ายคล้ายសម្រាប់បោកមង្គលព្រំដានជាមួយនឹងវៀតណាមនេះពេកន្លងមក សេចក្តីថ្លែងការណ៍បញ្ជាក់ថាក្នុងលិខិតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺបានបញ្ជាក់យ៉ាងច្បាស់ថារដ្ឋាភិបាលកម្ពុជាព្រមទទួលស្គាល់នូវសារៈភាពចំពោះមុខរដ្ឋខ្មែរទាំងអស់ថាកម្ពុជា មានផែនទីនៅក្នុងដៃនៅផែនទីខ្នាត1:100,000របស់សម្ដេចព្រះណេរោដមសីហនុដែលបានតំកល់នៅអង្គការសហប្រជាជាតិចន្លោះឆ្នាំ1963ដល់1969ដែលបានកំណត់ក្នុងមាត្រា2នៃរដ្ឋធម្មនុញ្ញកម្ពុជាឡើយសេចក្តីថ្លែងការណ៍ឲ្យដឹងទៀតថាកម្ពុជាពិតជាបានប្រើប្រាស់ផែនទីคล้ายៗដែលបោះពុម្ពដោយប្រទេសវៀតណាមឆ្នាំ1984 គុលបំណងបង្កើតឲ្យមានសន្ធិសញ្ញាព្រំដែនខុសច្បាប់ឆ្នាំ1985និងដំបានសក្នុងទឹកដីខ្មែរនៅក្នុងឆ្នាំ1995ព្រមទាំងផ្ដាល់សច្ចាបានទៅលើសន្ធិសញ្ញាព្រំដែនបំពេញបន្ថែមឆ្នាំ2005ដែលជាហេតុនាំឲ្យភ iecky វៀតណាមមានសិទ្ធិផ្លូវការក្នុងការបោះបង្គោលព្រំដែនក្នុងទឹកដីខ្មែរនិងកាន់ការប្រជុំកោះត្រោត។បាទតាម secret ថ្លែងការក្រមព្រឹក្សាខ្លមឺកម្ពុជាបានជំរុញឲ្យរដ្ឋាភិបាលកម្ពុជា ត្រៅរយនការដើម្បីលុបចោលសន្ធិសញ្ញាបំពេញបន្ថែមទ្វេភាគីឆ្នាំ2005ហើយកម្ពុជាត្រូវប្រាស្រ័យកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991និងដាក់ពាក្យបណ្តឹងទៅតុលាការអន្តរជាតិដើម្បីដោះស្រាយបញ្ហាព្រំដែនករណីហត្ថពព៌សំឡេងនៃប្រជាធិបតេយ្យ VOD ដដានីបាទបន្ថែមឲ្យដឹងទៀតថា តាកតតំណលីខិស្នាសំផានទីរបស់លោកនយោជិករមន្ត្រីហ៊ុនសែនបានណារៀសគណៈបក្សសង្គ្រោះជាតិលោកម៉ៅមូនីវ័នដែលរកឃើញថាកម្ពុជាបានបាត់បង់ទឹកដីទៅវៀតណាមយល់ឃើញថាការสนับสนุนផានទីនេះ ឆ្លលះបន្តពីការចោះទៅពីអ្នកព្រំដែនជាបន្តបន្ទាប់របស់អ្នកដំណើររៀនគណៈបក្សសង្គ្រូជិតដែលបានរកឃើញពីភៀបមិនប្រក្រតីនៃការបោះបង្គោលព្រំដែនរវាងកម្ពុជានិងវៀតណាមនិងការកកើតមានហ ংস ានៅក្នុងតាមព្រំដែននីពេថ្មីថ្មីនេះលោកថាការយកផែនទីរបស់កម្ពុជាដែលមានដំកល់នៅអង្គការសហប្រជាជាតិមកផ្ទៀងផ្ទាត់គ្នាជាមួយនឹងផែនទីកម្ពុជាមានសពថ្ងៃនេះនឹងជំរះមន្ទិលសង្ស័យរបស់សាធារណជន លោកម៉ាម euh ូនីវ៉ាន់ស្នើឲ្យបង្កើតគណៈកម្មការជាតិចម្រុះមួយដែលមានភិក្ខីមកពីគណៈបកចប់ឆ្នោតទាំងពីរភិក្ខីសង្គមស៊ីវិលនិងអ្នកជំនាញកិច្ចការព្រំដែនជាអ្នកទទួលបន្ទុកលើការផ្ទៀងផ្ទាត់ផែនទីនេះអង្គការសិទ្ធិមនុស្សខ្មែរអាមេរិកក្រងតវ៉ាឲ្យវៀតណាមឈប់ប្រាគីមីបំផ្លាញដំណាំខ្មែរលោកអ្នកនាងជីតីមេត្រីតាមការចុះសែរបស់គេហាត់តម្ពោអាស៊ីសរ៉ៃបានឲ្យដឹងថាក្រុមអង្គការសិទ្ធិមនុស្សខ្មែរអាមេរិក ក្រុងធឺវ៉ាការតូវ៉ាជាក្រុងតូចតូចនៅតាមកិច្ចប្រជុំមួយចំនួនក្នុងរដ្ឋធានីវ៉ាស៊ីនតោនទីមទីឲ្យរដ្ឋាភិបាលវៀតណាមឈប់ប្រាស្រ័យថ្នាំជាតិគីមីបងផ្លាញដំណាំពោររតខ្មែរនៃតាមព្រំដែនដែលកំពុងមានចំនួនការតូវ៉ានេះធ្វើឡើងក្នុងពេលទស្សនៈកិច្ចផ្លូវរដ្ឋរបស់អគ្គលេខាធិការបកគូមុនីវៀតណាមលោកវៀនភូទ្រុងដែលក្រុងជួបពិភាក្សាជាមួយនឹងលោកប្រធានាធិបតីអាមេរិកបារ៉ាអូបាម៉ាក្នុងសប្តាហ៍នេះដើម្បីបង្កើនទំនាក់ទំនងផ្នែកសេដ្ឋកិច្ចនិងនយោបាយ គេហាត់តម្ពក់អសិសរ័យដដានេះបានលើកឡើងឲ្យដឹងតាមរយៈតំណាងក្រុមអង្ការសិទ្ធិមនុស្សលោកមេធីវីម៉ូនតុនក្លាបញ្ជាក់ថាក្រុមអង្ការសិទ្ធិមនុស្សចង់ឲ្យសហរដ្ឋអាមេរិកគៀបសង្កត់វៀតណាមឲ្យឈប់ប្រព្រឹត្តជាតិគីមីជាតិអាវុធដើម្បីបង្ខំបੰដេញពលរដ្ឋខ្មែរខ្លួននៅតាមប្រងដែងដែលកំពុងមានទំនាស់ដើម្បីយកដីមេធីវីជំនឿជាតិអាមេរិកផ្នែកសិទ្ធិមនុស្សលោកម៉ូនតុនក្លាបន្ថែមទៀតថាប្រសិនបើវៀតណាមមិនបញ្ឈប់ការរំលោភសិទ្ធិពលរដ្ឋទេសហរដ្ឋអាមេរិក មន្ត្រីបង្កាន់គណៈទំនាក់តំណងផែននយោបាយនេនសេដ្ឋកិច្ចជាមួយនឹងវៀតណាមឡើយកាលពីថ្ងៃទី26ខែមិថុនាពលរដ្ឋខ្មែរឡើយនឹងជនជាតិម៉ុងតាញ៉ានៅสหរដ្ឋអាមេរិកប្រមាណ400នាក់ក៏បានធ្វើបាតកម្មនៅមុខវិមានប្រសិទ្ធិสหរដ្ឋអាមេរិកទាមទារឲ្យสหរដ្ឋអាមេរិកដាក់សម្ពាធលើរដ្ឋាភិបាលវៀតណាមឲ្យគោរពសិទ្ធិមនុស្សគោរពសិទ្ធិជនជាតិដើមភាគតិចនិងឈប់រំលោភទឹកដីរបស់ប្រទេសជិតខាង ប្រជាកសិករខ្មែរនៅភូមិជើងឃុំជួមស្រុកមេមត់បន្តរងគ្រោះដោយសារតិហ៊ានយូនចូលមកបំផ្លាញដំណាំ។មកដល់ពេលនេះប្រជាពលរដ្ឋខ្មែរជាច្រើនគ្រួសារនៅភូមិជើងឃុំជួមស្រុកមេមត់ខេត្តត្បូងឃ្មុំបានឲ្យដឹងថាតិហ៊ានយូនបានចូលមកដបបំផ្លាញដំណាំរបស់ពលកសិករជាថ្មីម្ដងទៀតនៅម្ដុំចំប្រាំល្វែងយ៉ាងគ मराह ។នេះបើយោងតាមកិច្ចហត្ថពពណ៌មេនេសកាខ្មែរបានជួបសាកឲ្យដឹងនៅថ្ងៃនេះ។ប្រជាពលរដ្ឋរងគ្រោះបានឲ្យដឹងថា ការពីថ្ងៃទី4ខែកក្កដាឆ្នាំ2015វេលាម៉ោង8ព្រឹកទិហ៊ានយួនមានគ្នា3អ្នកប្រដាប់ដោយកំភ្លើងនិងដំបងឆក់ចូលមកដោះបំផ្លាញដំណាំពួកគាត់នៅចំណុចជ옴5ល្វែងលើទឹកដីខេមរយ៉ាងក៏ក្លឿតប្រជាពលរដ្ឋរងគ្រោះបានប្តឹងទៅអាជ្ញាធរឃុំជ옴ឲ្យជួយដោះស្រាយផងដែរព្រោះសម្ប័យតែដំណាំណ োন ងនិងពោពាយក៏ត្រូវទិហ៊ានយួនចូលមកដោះបំផ្លាញយ៉ាងទទឹងទិសដែរប្រជាពលរដ្ឋបានអំពាវនាវឲ្យលោកប្រជាច័ន្ទអភិបាលខេត្តបឹងកំុំ ក៏ដូចជារដ្ឋាភិបាលកម្ពុជាជួយដោះស្រាយទុកលំបាករបស់ប្រជាពលរដ្ឋជាបន្តបន្ទាប់ព្រោះសម្បីតែដំណាក់បន្តិចបន្តួចក៏ត្រូវតិហ៊ានយួនចូលមកបំផ្លាញជាបន្តបន្ទាប់ដែរជាក់ស្ដែងចាប់តាំងពីថ្ងៃទី19ខែ মে សាឆ្នាំ2015រហូតមកតិហ៊ានយួនបានចូលមកបំផ្លាញដំណាំប្រជាកសិករខ្មែរជាច្រើន hectare ក្នុងនោះមានដូចជាដំឡូងពោតសណ្តែកទូរ៉េនិងម្រេចជាដើម ប្រសិនបានលោកប្រជាច័ន្ទអភិបាលខេត្តបងឃុំនិងរដ្ឋាភិបាលលោកហ៊ុនសែនមិនជួយដោះស្រាយឲ្យបានឆាប់រហ័សទេនោះទីហ៊ាននិងអាញាធរយួនបន្តកំរាមកំហែងធ្វើបាបប្រជាកសិករខ្មែរនោះនៅតាមព្រំដែននៃភូមិជើងខុំជွတ်ស្រុកមេមត់គ្មានទីបញ្ចប់កេហត្តតំពေါ်មេនេសិការខ្មែរដល់ដែនេះក៏បានលើកឡើងឲ្យដឹងតាមរយៈមន្ត្រីអាញាធរស្រុកមេមត់បានលើកឡើងថា សកម្មភាពទីហ៊ានយួនបន្តចូលមកដកបំផ្លាញដំណាំប្រជាកសិករខ្មែរកាលពីថ្ងៃទី4ខែកក្កដាឆ្នាំ2015ជាផតថាំងបញ្ហាញថាយួននៅតែរំលោភលើអធិបតេយ្យភាពនិងបូរណភាពទឹកដីខ្មែរយ៉ាងគំរាមគ្មានញញើតអ្វីទាំងអស់ហើយធ្វើបាបកសិករខ្មែរតាមដងបនព្រំដែនកាន់តែខ្លាំងឡើងៗដូច្នេះអញ្ញាធិការខេត្តត្បូងឃ្មុំក៏ដូចជារដ្ឋាភិបាល local សែនត្រូវជួយដោះស្រាយតុបស្កាត់អំពើរំលោភបំពានរបស់យួនជាបន្ទាន់ ព្រោះដេីតប្រជាកសិករផ្នែកដំណាំកសិកម្មចិញ្ចឹមជីវិតនោះគឺជាដេីតគេដូនតាច្រើនដំណាំមកហើយមិនមែនជាទឹកដេីតយួនដោយមន្ត្រីរដ្ឋាភិបាលលោកហ៊ុនសែនមួយចំនួនអះអាងយ៉ាងទទឹងទូនោះទេសមាតកិច្ចរៀបរៀងជាថ្មីទៀតមិនអោយសកម្មជនតវ៉ាប្រជាជនទៅនឹងការអនុម័តច្បាប់អង្គការក្រៅរដ្ឋាភិបាលងាកមកអែព័ត៌មានសិទ្ធិមនុស្សពីកេះតំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចប់ផ្សាយអោយដឹងថា សមាគមិកនឹងកងសន្តិសុខខណ្ឌប្រដាប់ដោយដំបងឈក់នឹងខែលនៅថ្ងៃអង្គារនេះបារីរៀងជាថ្មីទៀតមិនឲ្យមន្ត្រីសង្គមស៊ីវិលនឹងប្រជាពលរដ្ឋតវ៉ាប្រជាជនទៅនឹងការអនុម័តសេចក្តីព្រាងច្បាប់ស្តីពីសមាគមនឹងអង្គការមិនមែនរដ្ឋាភិបាលនោះឡើយសមាគមិកបានបិទផ្លូវក្បែររង្វង់មូលសម្ដេចជួនណាតរីរៀងសិកម្មជនរួមទាំងព្រះសង្ឃ ប្រមាណជាង600អង្គក្នុងអ្នកដែលប្រមូលផ្តុំនៅក្បែរស្ថានទូតរុស្ស៊ីប្រងធ្វើដំណើរថ្មើរជើងឆ្លួតទៅកានរុំវងមូសំដេចសង្ខារីជុនណាតព្រះបរមរីជ្វៀងនឹងក្បែរផ្សារចាស់រួចត្រឡប់មករដ្ឋសភាទីមទិញឲ្យស្ថាប័ននេះទំលាក់ចៅស៊ីក្រេប្រៀងច្បាប់អង្គការការរដ្ឋភិបាល កិច្ចប្រជុំសំណេរនៃប្រជាធិបតេយ្យ VOD បានបញ្ជាក់ឲ្យដឹងតាមរយៈអ្នកគ្រប់គ្រងបច្ចេកទេសខ្លាំមើលការរំលោភសិទ្ធិមនុស្សអង្គការ Likado លោកអំសំអាតដែលចូលរួមការហាយក្បួននោះដែរបានហៅការរៀបរៀងរបស់សមាគមនិងกองសន្តិសុខខាងជំការមនថាបដិសេរីភាពមន្ត្រីសង្គមស៊ីវិលនិងប្រជាពលរដ្ឋគណៈច្បាប់ NGO មិនទាន់អនុម័តលោកបានមានប្រសាសន៍ថា មិនទាន់បានអនុម័តនៅសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការក្រៅរដ្ឋាភិបាលផងសិទ្ធិសេរីភាពរបស់ពលរដ្ឋត្រូវបានរឹតបន្តឹងសូម្បីតែការធ្វើដំណើរក្បួនដោយសន្តិវិធីក៏ត្រូវបានដាក់រណងរាំងនេះសូមបញ្ជាក់ថាបើច្បាប់អង្គការសង្គមស៊ីវិលចេញទៅសិទ្ធិក្នុងការរដ្ឋបតិទេលើសិទ្ធិមូលដ្ឋានរបស់ប្រជាពលរដ្ឋកាន់តែតឹងទៅកាន់តែតឹងទៅហើយមន្ត្រីសង្គមស៊ីវិលបញ្ជាក់ថា មេត្រា5មេត្រា10មេត្រា15មេត្រា22មេត្រា30និងមេត្រា32សុទ្ធតែជាក្តីបារម្ភខ្លាំងដោយមេត្រា32នេះបានចែកពីការផាកពីនៃធនធ្ងរដល់អង្គការឬសមាគមណាដែលមិនបានបំពេញលក្ខខណ្ឌតាមច្បាប់នោះហើយឈានទៅលុបឈ្មោះអង្គភាពនោះចោល មុនត្រៃសិស្សមនូអក្សរការនៅពេលខ្លះគេចង់ដឹងថាតើការរៀនរបស់មានបីក្រុមរបស់យុវជនដែលតាមមកមានការនិយាយដល់សក្តានុពលរបស់គេមិនអាចបំពេញបានធ្វើឲ្យការពិភាក្សាបើកំណត់ក្នុងច្បាប់នោះគណៈកម្មការទី1រដ្ឋសភាត្រៀមបញ្ជូនឯកសារតាក់ទងដីនៃខេត្តប្រសេះអនុទៅក្រសួងមហាផ្ទៃនេះមកឯបរមីនដីធ្លីពីគេហត្តពួរអាស៊ីសេរីវិញបានចប់ផ្សាយឲ្យដឹងថា មន្ត្រីគណៈកម្មការទី១នៃរដ្ឋសភាត្រៀមលើកយកសកម្មភាពលើមើលទន្ទ្រានពុជជ្រៀដីអនុក្រឹតលេខ76សម្រាប់តុកដេសាប្រភពទឹកស្អាតនៅตำบลក្បាលឆាយលូដោជាលូជាលោផ្ដាំដោយសមាជិកក្រមប្រជាខេត្តប្រសេះអនុនិងសច្ញាសកម្មភាពទន្ទ្រានលូដោដែលលោកហ៊ុនសែនបានហាមឃាត់នេះបន្តកើតមាននឹងបានកាប់បំផ្លាញដាំឈើនៅក្នុងตำบลហាមឃាត់នោះប៉ុន្តែអាញាធិបតេយ្យស្ថាប័នពាកព័ន្ធខេត្តប្រសេះអនុគ្មានវិធានការទប់ស្កាត់ទេ ទេហត្តពោះអាស៊ីសេរីរដូវនេះបានបញ្ជាក់ឲ្យដឹងតាមរយៈប្រធានគណៈកម្មការទី១នៃរដ្ឋសភាទទួលបន្ទុកអង្គហេតុសិទ្ធិមនុស្សនិងពីបណ្ដឹងលោកអេងឆៃអៀងមានប្រសាសន៍ថានឹងពីនិតទៅលើគង្វាលឬបណ្ដឹងរបស់មន្ត្រីសង្គមស៊ីវិលនិងប្រជាពលរដ្ឋខេត្តប្រាសេះអនុជុំវិញប័ណ្ណល្មើសពុះជ្រៀតដីអនុក្រឹតលេខ76ជាលោជាលោលក់ដូរបន្ត លោកថាតាមការអះអាងពីប្រជាពលរដ្ឋពិសេសមន្ត្រីសង្គមស៊ីវិលមានសមាជិកក្រុមប្រឹក្សាខេត្តប្រិសេហានុក្នុងដំណែងបច្ចុប្បន្នឈ្មោះសូជុងហួរនិងសច្ញាប្រពន្ធកូនរបស់គាត់បានពោលជ្រៀតដីអនុក្រឹតលេខ76ដែលរដ្ឋបានហាមខុតទុកដីសាធារណៈប្រភពទឹកស្អាតនៅตำบลកបាឆៃមានទីតាំងនៅក្រុំទី18ភូមិ1សង្កាត់1ក្រុំប្រិសេហានុខេត្តប្រិសេហានុដើម្បីលូដោ លោកថាករណីនេះបើមានភាពចាំបាច់នឹងស្នើកិច្ចអន្តរាគមន៍ទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងអោយពិនិត្យទៅលើមន្ត្រីក្រមអវៈរបស់ខ្លួន ត <calm> <X Johan peaks> <Kr SMK> ំ تن លសកម្មភាពទន្ទ្រានដីរដ្ឋនេះដែរលោកសំរៀងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិក៏ធ្លាប់លើកឡើងថានឹងត្រៀមលើកយកករណីសមាជិកក្រុមប្រឹក្សាខេត្តប្រសាសហនុលូសូជងហួរដែលជាប់ពាក់ព័ន្ធនឹងសកម្មភាពពុជជ្រៀដីអនុក្រឹតលេខ76ស្ថិតក្នុងតំបន់របស់រដ្ឋហាមឃាត់ទឹករក្សាប្រភពទឹកស្អាតនៅតំបន់ក្បាលឆាយទៅពិភាក្សាជាមួយនឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនស្នើជួយដុតសកម្មភាពល្មើសនេះដែរត្រង់ចំណុចនេះ លោកខុនសាវឿនមន្ត្រីអង្គការលីកាដូខេត្តព្រះសីហនុបានរីកគុណអញ្ញាធមពពន់ខេត្តនេះមានរដ្ឋបាលប្រេកឈើជាដើមពិសេសលោកឈិតសុខុនអភិបាលខេត្តព្រះសីហនុដែលຕົកបណ្ដាយឲ្យមានបលល្មើសដែលគ្មានការហាមខត់ទៅវិញ លខនសបួនបានចាត់តុកសកម្មភាពទន្ទ្រានកັບប្រេឈើនៅពូជជ្រាដីអនុក្រឹតលេខ76ជីឡូជីឡូតាមបីលូដោបន្តផ្ដាមដោយក្រុមក្រសាឬសច្ញាតលូសូចុងហួរគឺមានរូបភាពធ្ងន់ធ្ងរនិងឈានទៅរលាយហិនហើយប្រេឈើនិងផ្ទៃដីអនុក្រឹតដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានហាមខ្វល់ជាមិនខានបើអភិបាលខេត្តប្រទេសអនុមិនមានវិធានការទប់ស្កាត់នោះទេលោកបន្តថាអ្នកនៅពីក្រៅបលលឹះពូជជ្រាដីអនុក្រឹតនេះ ហមិនញញចំពោះអាញាធិបព៌ខេតនេះមតុបស្កាទេហើយអាចទំនងជាមានមន្ត្រីស្ថាប័នខ្លះនេខេតប្រសេះអនុមានស្ថាប័នរដ្ឋាភិបាលប្រេយឈើឬមន្ត្រីថៃរដ្ឋាដែដតំបន់ក្បាលឆាយជាដើមជាអ្នករួមគំនិតលោកអ្នកនាងជាទីមេត្រីព័រមានជាតិដែលជំរាបជូនដោយនាងខ្ញុំរស្មីរិយានៅពេលនេះសូមបញ្ចប់ត្រឹមតែប៉ុនេះជាបន្តទៅទៀតនេះសូមតាមតាមព័រមានអន្តរជាតិ អ <Sess> ង <Sess> <God'söz> ្គក <in> ារអន្តរជាតិមួយជំរុញឲ្យភូមាបញ្ចប់ការកើនកុមារធ្វើជាកងទ័ព។លោកអ្នកនាងជាទីមេត្រីងាកមកឯព័ត៌មានអន្តរជាតិពីគេហទំព័រវិទ្យុសំឡេងប្រជាធិបតេយ្យ VOD បានជួបផ្សាយដូចថាអង្គការអន្តរជាតិប្រឆាំងការកើនកុមារធ្វើកងទ័ព Child Soldier International បានទទូចឲ្យកងទ័ពរដ្ឋាភិបាលនិងពូឧទ្ទាមការឈិនបញ្ចប់ការកើនកុមារធ្វើជាកងទ័ពដែលអង្គការនេះហៅថាប៉ះពាល់ធ្ងន់ធ្ងរចំពោះអនាគតកុមារ។ សេចក្តីថ្លែងការណ៍របស់អង្គការអន្តរជាតិប្រឆាំងការកើនគូមាធ្វើកងទ័ពបានធ្វើឡើងកាលពីថ្ងៃទី2ខែកក្កដាហើយគេហត្តពัวមីសីម៉ាភូមិមបានផ្សាយនៅថ្ងៃនេះដោយអង្គការនេះបានទទូចថាទាំងកងទ័ពរដ្ឋាភិបាលនិងពូឧទៀមឯក្រិចកាឈិននៅតែបន្តបះតង្គិចគ្នាហើយពួកគេនៅតែកើនគូមាឲ្យកាន់អាវុធដើម្បីការពាសសម្រភូមិរៀងរៀងខ្លួនដែលបំពានយ៉ាងធ្ងន់ធ្ងរចំពោះអនាគតកូមា អង្គការអន្តរជាតិប្រឆាំងការកើនកុមារធ្វើកងទ័ពដែលបានស្រាយជ្រាវករណីកុមារធ្វើកងទ័ពកាលពីឆ្នាំ2014និយាយថាតាំងពីពួកយោធាឡើងកាន់អំណាចនៅឆ្នាំ1962មកគឺក្រមនេះបានកើនកុមារធ្វើកងទ័ពជាច្រើនពាន់នាក់ហើយក្រមឧទ្យានការឈិនបានប្រមូលកុមារដែលរស់នៅតាមជំរុំឲ្យកាន់អាវុធដើម្បីការបៀតស្មរភូមិរបស់ខ្លួនទោះជាយ៉ាងណា អ្នកនាំពាក្យក្រសួងការបរទេសភូមិមាបដិស័តសេចក្តីថ្លែងការណ៍របស់អង្គការអន្តរជាតិនេះបានចាត់ទុកថាជាការនិយាយថាគ្មានមូលដ្ឋានហើយអាងថាគេបានបញ្ចប់ការកែនកុមារធ្វើកងទ័ពរយៈពេលជាងមួយទស្សវតមកហើយតែពូឧទៀមការឈិននិយាយថាពួកគេជាកងទ័ពស្ម័គ្រចិត្តគឺมันមានការបញ្ខំឡើយក្រុងប៉េកាំងព្រមមានពលរដ្ឋនៅទូគីឲ្យដឹងអំពីការតវ៉ាប្រជាជននឹងចិត្ត លោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានអន្តរជាតិមួយទៀតពីករហេតុទំព័រភ្នំពេញបបានចុះផ្សាយដឹងថាក្រុងបេកាំងបានប្រមានពលរដ្ឋរបស់ខ្លួនដែលបានធ្វើដំណើរនៅក្នុងប្រទេសទូគីឲ្យប្រុងប្រយ័ត្នដល់ការតវ៉ាប្រឆាំងចិនដោយបាននិយាយថាក្រមអ្នកទេសចរងារពេលថ្មីថ្មីនេះត្រូវរងការវាប្រហារនិងរំខាន secretary ជួនដំណឹងមួយត្រូវបានបង្ហោះនៅលើករហេតុទំព័រក្រសួងកាបរទេសកាលពីថ្ងៃអាទិត្យបាននិយាយថា មានការតវ៉ាជាច្រើននៅទូគីដោយបានយករដ្ឋាភិបាលចិនជាគោលដៅទំនាក់ទំនងរវាងទូគីនឹងចិនបានតានតឹងនាពេលថ្មីៗនេះជុំវិញការធ្វើពលរដ្ឋ Uger Muslim នៅក្នុងតំបន់ស៊ីនចៀងចុងខាងលិចរបស់ចិនដែលត្រូវបានហាមមិនឲ្យគោរពបូជានិងតមអាហារនៅក្នុងអំឡុងខែបុណ្យសាសនា Muslim រាម៉ាដានការធ្វើបាបជនជាតិភាគតិច Uger នៅចិនជាបញ្ហាសំខាន់មួយសម្រាប់ពលរដ្ឋទូគីជាច្រើនដែលមើលឃើញថា ポケメンប្រវត្តិវប្បធម៌នឹងសាសនារួមមួយទូកេការពីថ្ងៃសកបានសន្យាបើកទ្វារជំហរសម្រាប់ជនជាតិភៀតតិកូហ្គើដែលកិច្ចចិញ្ចីពីការធ្វើទុកបុកម្នេញសិកដីជូននំនិងចិនបាននិយាយថាពិតមិនចាំបាច់ទៅកៀកឬថត់រូបការតវ៉ានោះទេលោកនាយនីជីទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចាន់ធីនី សុំថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា